จารันโปสกสบายต่างอักเนียฮัลโหลลือลือไม่ไม่ข้างนอกลือเชียงอัตมาจังไหมจันบารมีจันบารมีฟาดังนั้นอัตมาเมาไม่สมานนำนึกเฉินนั่นข้างนอกเด็ดไอ้ออกคนนะทางอัติสองดังเกให้จมูกฟ้านะมือขี้นี่ให้นั่งสหการีต่างอ๋อปนชุนนีพ้องปีพนมปิงเมาบานเรียบจอมลื้อกิบแผลยูได้ให้ฟ้านั่งบันดาเจตะเคียงอัดเฮียนเมาไอ้เบอร์อาติซองดองโกดบานตัดดาวมือเนื้อแอร์พอร์ตติ๊กๆนั่งปันยังไงในสำนางบานเมาจูบต่างออกนี่ถลอกถลอกมือวิดีโอเนื้อทางเฟซบุ๊กไอ้ได้เอาอยู่ไม่โดนละทมาเออโยมมือไปนาโยมพี่เฉินไปปรึกไปตำเนบายไงตรองจังจะล็อกไปแล้วก็จะบ่าจังได้นั่งไงไปยุบนั่งไงแล้วบานแห่งขอนบ่าได้เนื้อไปได้เกี่ยวบ่าจัดเกี่ยนอมขณีทำไมจะโยมគេណែនាំគ្នាឲ្យស្ដាប់ធម៌ឥឡូវធម៌ឡើងថ្លៃក่อนបើដែរមានទីផ្សារហើយពីដើមគេស្ដាប់ធម៌គេថាអូរើទៅបួសហេគេថាអញ្ចឹងណាតែឥឡូវដូរទៅជិះថ្មសុបាយចិត្តដែរដោយសារអឺយុវវ័យនឹងចាប់ផ្ដើមយល់ថាធម៌នឹងមិនមែនសម្រាប់មនុស្សចាស់ហេមែនទេนั่งไงดังเปโดรซีภายในสุขภาพพลอยจัดมาไงเมียนมนุษย์ประมาณเนี่ยตือรอเสวาสุขภาพพลอยจัดนั่งมาไงปีผมปลาแต่ผมใบโรยเนี่ยมาไงอ่ะอันนั้นอัดรอบเนี่ยตือสกสังกับปูตือสกไทยรู้ก่อนเนี่ยได้ชื่อให้มันผมตือมือปั้นขนมจะหนาวนั่งดังมันดื้อไวน้าได้มีนตกเฉินมีนวิบัติเลยจัดเฉินดังไงไวกระดาตรายไงไวอ่อยยืงนั่นไงปั้นเนี่ยธรรมสูรลูกกูเป็ดท่านลูกกูเป็ดไม่บันจ่าจ่ากดเลงเสยชื่อจัดจังลูกกูเป็ดกดปรับท่าจ่าจ่ากดชื่อชายได้មានន័យថាគាត់ឆ្លងកាត់រឿងហ្នឹងវាច្រើនហើយមែនទេញោមណាហ្នឹងហើយអឺនៅយើងឯដែលកំពុងអីគេហងាយកំពុងអីគេមិនញាតញោមបោះកំពុងឲ្យឈឺឈឺអីគេមើលឈឺអីគេអឺបើឈឺកាយយើងទៅណាបើឈឺកាយដល់ទី8ដល់ពេលឈឺចិត្តទៅណាទៅវត្តឲ្យលោកអនុចាររួចដុតប្រើយប៉ិនមកអឺសុបាយចិត្តមករយៈពេលក្រោយនេះឃើញអ្នកដែលគ្នាពិបាកចិត្តគ្នាទៅវត្តទៅវត្តហ្នឹងអឺទៅដើម្បីអីដឹងហ្នឹងទៅវត្តវាស្លាស់វាស្លាស់ដូរអារម្មណ៍អញ្ចឹងអ្នកដែលកើតទុកគុំសូវនៅស្មុកស្មុកនៅក្នុងកតុបអត់បានទេមើលអញ្ចាំងកុំព្យូទ័រអញ្ចាំងកុំព្យូទ័រចេញមកចងកបដាអញ្ចឹងបាននៅសម័យព្រះបើលោកអង្គណាអបសុករសឹកគេធ្វើម៉េចទេដឹងទេគេធ្វើម៉េចទេនាំលោកទៅព្រៃមែននាំទៅចងកឯណាមែនណានាំទៅអូគេតម្លើងភ្លើងឲ្យឲ្យឡើងគីឡូហើយញោមហ្នឹង
អឺចេះបាក់ចិត្តអត់បងប្អូនមើលពីណាខ្លះអឺមករយៈក្រោយនឹងពិបាកចិត្តមធ្យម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 ណាខ្លះពិបាកចិត្តដូចមកទំហឹងហ្មងពិបាកចិត្តអឺម៉ាអ្នកគិតថា stress វាប៉ះពាល់ដល់សុខភាពយើងខ្លាំងវាអាចធ្វើឲ្យយើងស្លាប់បានថ្ងៃក្រោយម៉ាអ្នកគិតថាវាមានអូដល់ហើយចាំមើលស្ដាប់លទ្ធផលនៃការស្រាវជ្រាវsurprise ដែរបន្ទាប់ពីគេសួរសំណួរមនុស្សរាប់ពាន់អ្នកនៅសហរដ្ឋអាមេរិកគេធ្វើការស្រាវជ្រាវហ្នឹងអ្នកដែលឆ្លើយជាមេរោគនាំឲ្យស្លាប់យល់ទេយល់ទេយល់ទេហ្នឹងហើយអញ្ចឹងកុំគិតថា stress ហ្នឹងគឺជាសត្រូវយក stress ហ្នឹងទៅជាអីគេវិញហ្នឹងហើយ be friend with your stress សំទោសឲ្យនិយាយអង់គ្លេសបាត់ពីបាត់ហើយមិនឯណាហ្នឹងហើយអញ្ចឹងស្មាត់ត្រឡប់មកវិញថាអ្នកអ្នកណាជៀសផុតពីរឿងស្មុគស្មាញក្នុងជីវិតទេមានអ្នកណាជៀសផុតទេអត់ទេទាំងយើងជាសាមញ្ញជនទាំងអាត្មាអ្នកបួសនេះក៏ stress ដែរបើមួយថ្ងៃមួយថ្ងៃផ្ញើតា message ទុកលំបាកទុកលំបាកមួយថ្ងៃមួយថ្ងៃវាចង់ឆ្លងអាត្មាដែរអញ្ចឹងបានបើនៅក្បែរមនុស្សក៏ចាំបាច់ត្រូវប្រយ័ត្នប្រយែងណាស់ណាបើឧទាហរណ៍មិននិយាយអញ្ចឹងមិនមែនឲ្យស្អប់មនុស្សទេណាប៉ុន្តែតលប្រយ័ត្នប្រយែងថាបើមនុស្សនឹងនៅក្បែរទៅនាំតារឿងក្តៅក្ហាយអេកអូចាក់ចុចអានេះវិញចេះមនុស្សវិញចុះហើយឯងយូរយូរទៅវាល្មិចវាឆ្លងអារឿងក្តៅក្ហាយនឹងដែរអញ្ចឹងប្រយ័ត្នប្រយែងបើថាសបោមានអ្នកអញ្ចឹងនៅក្បែរញឹមញឹមឲ្យដើរចេញទៅហើយជាពិសេស friend នៅក្នុង Facebook នឹងហ្មងឧទាហរណ៍ថាបងប្អូនមាន friend 5000អ្នកអញ្ចឹងណាមែនទេ maximum មានអ្នក follower ឲ្យទៀតអ្នកណាល្បីអញ្ចឹងហើយឧទាហរណ៍ក្នុងចំណោម5000អ្នកហ្នឹងមានអ្នក drama 200អ្នកអញ្ចឹងហើយគិតទៅពីថតសែតណាហាងឯហ្នឹងសែតណាហាងឯហ្នឹងពី200អ្នកយើងម៉ាច់ទេយើងដេកសែតជាមួយគ្នាហ្នឹងនឹងមែនតើណាអឺនៅសហរដ្ឋអាមេរិកគេធ្វើការស្រាវជ្រាវអ្នកដែលប្រើ social media ច្រើនពេកមានបញ្ហាប្រឈមនឹងជំងឺ stress ហើយនឹងជំងឺ depression វិបត្តិផ្លូវចិត្តអឺឧទាហរណ៍យើងមានមិត្តភ័ក្តិយើងចិត្តស្និទ្ធមួយថ្ងៃមួយថ្ងៃគិតទៅពីសែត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 ដល់យើងវាល្មិចដែរសែតដែរអានឹងជា virus ឆ្លងតាម social media មួយទៀតអានឹងជាមូលហេតុមួយដែលនាំឲ្យយើង stress មួយទៀតម្នាក់នឹងវាជ្រុលជា accept ជា friend ទៅហើយណាប៉ិនយើងមិនសូវពេញចិត្តទេម្នាក់នឹងហើយមួយថ្ងៃមួយថ្ងៃគិតទៅពីប្រោះខ្ជូតខ្ជូតអា brand brand រហូតហើយអាមុខក៏ថតអាលោយលោយឯងហ្នឹងអាអញចេញវាដល់ហើយអាជំងឺចំណែនហ្នឹងធ្វើឲ្យកើតអីគេ stress ដែររហូតដល់ចុងក្រោយ depression ហើយនេះមិនមែនថ្មអ្នកថាទេណា research គេអ្នកថាចឹងហ្មងចឹងបាន friend ថ្មអ្នកណាសែតសែត drama drama លុបចោលអស់លីងមកវានាំឆ្លងដល់ថ្មដែរញោមប៉ុន្តែមិនមែននិយាយអញ្ចឹងដើម្បីឲ្យ discriminate ឲ្យស្អប់ឲ្យអីទេប៉ុន្តែគ្រាន់តែប្រយ័ត្នប្រយែងពីព្រោះនៅក្នុងមង្គលសូត្រព្រះអង្គឲ្យតម្លៃខ្លាំងណាស់អ្នកណាដែលនៅក្បែរយើងអ្នកនឹងមានឥទ្ធិពលខ្លាំងលើជីវិតយើងណាបើឧទាហរណ៍ថានៅជុំជាមួយអ្នកអេកអូចអ្នកផឹកអ្នកស៊ីយូយូទៅយើងវាល្មិចដែរយើងទៅដែរចុះបើយើងនៅជាមួយអ្នករស់ស៊ីអ្នកផឹងប្រែងយើងវាល្មិចដែរយើងផឹងលូទៅដែរ
ប៉ុន្តែបើយើងខ្លាំងយើងទាញគេមកអ្នកណាដែលចូលចិត្តនិយាយដើមគេយោកុំនិយាយច្រើនពេកអាឧទាហរណ៍ថាអញ្ចឹងណាប៉ុន្តែបើយើងថាទាញគេមិនបានទេរៀងឆ្ងាយឆ្ងាយពីគេទៅអឺបញ្ហាយើងរងៃមានបញ្ហាមួយទៀតអាត្មាចង់លើកដែររឿងអឺ social media ហងៃនេះ social media លួច personal time យើងច្រើនមែនតែនជឿថាអញ្ចឹងហ៎យើងចំណាយពេល8ម៉ោងនៅកន្លែងការងារ3 4ម៉ោងទៀតសម្រាប់គ្រួសារមិនអញ្ចឹងមែនទេមើលកូនមើលចៅមើលប្រពន្ធដល់អាពេលទៅនេះវាត្រូវជាម៉ោងរបស់ពីណាម៉ោង Facebook ចាប់បណ្ដោយហើយអញ្ចឹងបានជារាល់ថ្ងៃហ្នឹងមនុស្សចាប់ផ្ដើមកើតជំងឺ stress ច្រើនត្បិតថាមាន entertainment ច្រើនក៏ដោយមាន Facebook មាន YouTube មានស្អីមានស្អី Instagram មានស្អីច្រើនក៏ដោយប៉ុន្តែយូរយូរទៅយើងកាន់តែមិនទៅកាន់តែ stress ទៅកាន់តែរៀងដូចស្មុកទៅហើយមូលហេតុមួយអត់មាន personal time personal reflection មានការពិចារណាការស្ដាប់ធម៌មានពេលសម្រាករាល់ថ្ងៃដល់ពេល Facebook យូរយូរទៅយប់ឡើងមិនអីត្រលត្រលត្រលទៅលើត្រលទៅក្រោមអត់មានអីមើលនៅតែត្រលទៅត្រលមកហ្នឹងចឹងបានថ្មាពីប្រមាណខែមុនទៅធ្វើសិក្ខាសាលានៅបាលីទីក្រុងនៅឥណ្ឌូនេស៊ីទៅឃើញអ្នក expert Google យើងស្គាល់ Google ដល់អ្នកគ្នាណាហ្នឹងហើយគេមកប្រាប់យើងថាជាអកុសលនៅគ្រប់ក្រុមហ៊ុន high tech ទាំងអស់គេមាន expert អ្នកជំនាញគេមួយមកសិក្សាពីចរិតរបស់មនុស្សថាតើធ្វើម៉េចដើម្បីឲ្យមនុស្សញៀនក្នុងការប្រើប្រាស់ technology របស់គេស្អីគេដែលធ្វើឲ្យមនុស្សចេះតែចង់ទៅមើល technology របស់គេស្អីគេដឹងហ្នឹង notification តឹងឯងទៅសេបានពី3បន្ទាត់តឹងទី2បន្ទាត់តឹងទី3បន្ទាត់តឹងហើយយូរយូរទៅវាមិនទៅវាយើងនៅក្រោមការបង្គាប់បញ្ជារបស់អីគេ technology វិញហើយអញ្ចឹងបានត្រឡប់ពីបាលីវិញថ្មាបិទ notification ស្ទើរតែទាំងអស់នៅសល់តែទូរស័ព្ទនៅសល់តែ message ទេហើយនឹង app មួយឯងក្រៅពីនឹងខ្ញុំជាអ្នកចង់ទៅមើលអ្នកមិនមែនអ្នកជាអ្នកបញ្ជាខ្ញុំឲ្យទៅមើលឯងតន់ទាំងអស់គ្នាតន់ណាយូរយូរទៅយើងលិត technology control us ឲ្យ technology ហ្នឹងជាអ្នកមកបញ្ជាខួរក្បាលយើងហ្មងថាឲ្យតើលឺតើងអាណា comment អញអាណា like អញបានមិន like ហើយហ៎មានក្រាស់ណា like អញអត់ឧទាហរណ៍អញ្ចឹងហើយហ្នឹងគ្រោះថ្នាក់មែនតើចឹងបានលីមីតខ្លួនឯងជាមួយនឹង technology សម្រួលអារម្មណ៍យើងវិញមានពីណាតបាអត់មានពីណាតបាអូខេតែអាត្មានិយាយប៉ុណ្ណឹងមានសំណួរអីអត់បើអត់មាននាំធ្វើសមាធិបន្តិចមានសំណួរហ៎អត់មានទេណាយល់អស់លីងហ្មងអត់មានបងប្អូនណាមានជាសំណួរចម្ងល់អីហ៎មុននឹងយើងធ្វើសមាធិមានទេណាអត់មានទេអឺណោះញោមខាងក្រោយណាញោមខាងក្រោយអ្នកគួរគេអត់អឺអញ្ចឹងអ្នកណា
នឹងផ្លាស់ប្ដូរអូខេហ្នឹងហើយស្ដាប់ស្ដាប់បាទស្ដាប់បានបាទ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 ហ្នឹងហើយអរគុណស្ដាប់បានសំរួលហ្នឹងហើយបាទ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 អរគុណចានបាទបាទអរអរគុណអរគុណបាទបាទបាទតែដៃជូនគាត់ចាស់បាទអត់បើនិយាយពីផ្លូវចិត្តយើងមិនចាំបាច់ខ្សែជីវិត20 30ឆ្នាំដូរឯងរងថ្ងៃដូរគ្រប់ម៉ោងគ្រប់ពេលហ្មងមែនទេជឿយ៉ាងហ្នឹងហើយអឺពេលគេអួត iPhone ចង់ទិញ iPhone អ្នកណាមកអួត Samsung ចង់ទិញ Samsung វិញទៅជួបអ្នកនេះស្អាតចង់ស្រឡាញ់អ្នកនេះមកឃើញអ្នកនេះស្អាតចង់តាមអ្នកនេះវិញមិនអញ្ចឹងមែនទេហ្នឹងហើយចឹងចិត្តហ្នឹងវាផ្លាស់ប្ដូរវាប្រែព្រួលអឺអបកេនភេជ្ជៈបកេនហើយមិនអញ្ចឹងអត់ទាន់ចាអានេះនេះគេណាស់ហើយបាទសាធុអញ្ចឹងអរគុណច្រើនអញ្ចឹងបងប្អូនចាំក្នុងជីវិតយើងនឹងមានយើងមាន3រឿងដែលប៉ះពាល់មានឥទ្ធិពលលើជីវិតយើងខ្លាំងហើយយើងត្រូវប្រយ័ត្នប្រយែងទី1អ្វីដែលយើងយកមកទុកក្នុងខួរក្បាលយើងជារឿងអតីតក្តីជារឿងដែលមិនទាន់កើតឡើងក្តីជារឿងអ្នកដតីក្តីជារឿងរបស់យើងក្តីជារឿងអ្វីដែលយើងមើល Facebook រាល់ថ្ងៃជេរបចោកាប់ចាក់គ្នានឹងក្តីអ្វីដែលយើងយកមកទុកក្នុងខួរក្បាលយើងមានឥទ្ធិពលខ្លាំងលើខួរក្បាលយើងឧបមាបើឧទាហរណ៍ថា flash នឹងមានមេរោគ
ហើយយើងយកមកដោតចូលក្នុងកុំព្យូទ័រយើងកុំព្យូទ័រយើងវាមិនទៅវាឆ្លងរោគដែរយ៉ាងណាបើមួយថ្ងៃមួយថ្ងៃយើងមើលតែរឿងមូម៉ៅក្តៅក្រហាយជេរបន្តិចអានេះវាចេះមនុស្សវាចុះហើយដើរមើលភ្នែកនឹងមើលតែគេទេអត់មើលអីគេអត់មើលអីគេអត់មើលខ្លួនឯងទេហើយបើមួយថ្ងៃមួយថ្ងៃយើងដើរប្រមូលរឿងក្តៅក្រហាយយូរយូរទៅខួរក្បាលយើងខ្លាយជាអីគេខ្លាយជាធុងសម្រាប់អញ្ចឹងយើងអត់អាចមានសមត្ថភាព 100% គ្រប់គ្រងរឿងខាងក្រៅបានទេមែនទេគិតអញ្ចឹងហ៎ឧទាហរណ៍ថាយើងបើកទៅចំអាលូទឹកស្អុយយើងទៅខាត់វាបានទេអត់បានទេប៉ុន្តែរឿងខ្លះយើងអាចជ្រើសរើសបានឧទាហរណ៍ថាផេកដែលយើង like នៅក្នុង Facebook friend ដែលយើង accept នៅក្នុង Facebook មនុស្សដែលយើង associate ធ្វើការជិតស្និទ្ធជាមួយហើយមនុស្សនឹងអារម្មណ៍ទាំងអស់ហ្នឹងអ្វីដែលយើងមើលឃើញតាមផ្លូវភ្នែកផ្លូវត្រចៀកអ្វីដែលយើងយកមកសាកសែតគេងពេលយប់ពេលយប់ពេលយប់បិទភ្នែកបិទភ្លើងអស់អាលីងអត់ឮសំឡេងអីប៉ិនតែខួរក្បាលវានៅមិនហ្នឹងវានៅវិលទៅវិលមកដូចគោតាពីអៀងអញ្ចឹងស្អប់ឃើញគោតាពីអៀងហ៎ពេលថ្ងៃវាស៊ីដល់ពេលយប់វាមិនវិញទេវាគ្រើលចេញមកវិញហើយវាតពីឡើងវិញយ៉ាងណាចិត្តរបស់យើងក៏អញ្ចឹងដែរអញ្ចឹងប្រយ័ត្នប្រយែងមែនតើអ្វីដែលយើងយកមកទុកក្នុងខួរក្បាលយើងរឿងដែលកន្លងហួសទៅហើយមិនទៅខ្មោចងាប់ហើយគេយកទៅណាងាប់ហើយគេយកទៅកប់ហើយដែរគេគាស់យកមកហាត់អត់អត់ទេហើយយើងឧស្សាហ៍គាស់ខ្មោចនឹងមកហាត់ទេអ្នកខ្លះទៅឧទាហរណ៍ថាគេស្ដីឲ្យយើង2 3ម៉ាត់ទេថ្ងៃហ្នឹងដល់ពេលហើយយើងមកដេកមិនសមសោះមិនត្រូវសោះវាមិនគួរនិយាយអញ្ចឹងជាមួយអញសោះខូចចិត្តអស់ហ្មងមួយថ្ងៃគេស្ដីឲ្យយើងហ្មង3នាទីចាំមែនណាបើឧទាហរណ៍ប្រៀបធៀបឧបមាដូចថាគេយកកបិតមកចាក់យើងមួយកបិតទេប៉ិនដល់ពេលអាលួតបាត់នេះនេះខូចបិញខុសបច្ចេកទេសសំទោសឮវិញឮវិញអានោះឮជាងហ៎អានេះជាងអេអូឮវិញឮវិញអូវាប៉ះក្រមឧបមាដូចថាគេស្ដីឲ្យយើងមកផ្លែទៅពួកយើងដេកកើតទុកជុំកម្មអាទិត្យមិនទាន់បាត់មកមែនទេឧបមាដូចថាគេយកកបិតមកចាក់យើងមកកបិតទេប៉ិនដល់ពេលយើងមិនទៅដកកបិតដកចាក់ដកចាក់ដកចាក់ប៉ិនអ្នកណាដែលធ្វើបាបខ្លួនឯងជាងគេអ្នកណាគេខ្លួនឯងខ្លួនឯងដែលល្ងង់អត់ចេះគិតអត់ចេះគិតថាម៉េចទៅគិតថាម៉េចឲ្យត្រូវឥឡូវមកគិតថាម៉េចឲ្យត្រូវមើលណាមីក្រូមិញមួយទៀតឲ្យគាត់ឆ្លើយមើលឥឡូវគិតថាម៉េចតែមិញគិត negative ទៅវាកើតទុកឥឡូវគិតថាម៉េចឲ្យ positive នឹងគិតថាម៉េចហើយអូម្យ៉ាងដែរចុះម្នាក់នឹងអត់ស្រឡាញ់ទេស្ដីចង់ឲ្យយើងឈឺចាប់ហ្មងគិតថាម៉េចវិញឥឡូវគិតថាម៉េចវិញអូអូអញ្ចឹងស្ដាប់ឲ្យបោះចោលណាដល់ថ្ងៃអូទេឡៃជូនគាត់មួយណាយល់ឡៃចឹងយល់ឡៃបានបែកជនទៅវត្តមួយហ្នឹងបាទអញ្ចឹងបើយើងគិតឲ្យត្រូវថាវាអាចជារឿងកំហុសរបស់យើងមែនអើសមហ្នឹងសមគេស្ដីឲ្យហ្នឹងវាអាចថាអូមនុស្សនឹងល្ងងអត់ដឹងអញអត់បានធ្វើអញ្ចឹងសោះសួរតែយើងមានអាក្រក់ដោយសារពាក្យសម្ដីគេអាក្រក់ហ៎យើងល្អប៉ុន្តែគេថាអាក្រក់យើងអាក្រក់តាមមាត់គេអត់អត់ផងអូអាណិតគេគ្នាអត់ដឹងអើយគួរឲ្យអាណិតណាយើងត្រេកអរជាមួយមនុស្សដែលធ្វើល្អយើងសប្បាយចិត្តជាមួយមនុស្សដែលចេះកែកំហុសហើយយើងគួរឲ្យអាណិតមនុស្សដែលធ្វើខុសហើយប្រកាន់តែខ្លួនឯងត្រូវអានឹងគួរឲ្យអាណិតមែនតែនហ្មងវាអោម្ចាស់ថ្លៃឲ្យអីគោល្ងងដល់ថ្នាក់នឹងវាទៅចេះវិញណា
នឹងទៅមិនរួចទេមើលមុខសង្កត់ស្ងាត់ប៉ិនចង់និយាយថារឿងចប់ហើយមែនទេ3នាទីចប់នៅគេស្ដីឲ្យគេឌឺដងចប់នៅចប់ហើយអញ្ចឹង let it go មែនទេធ្លាប់មើលតុក្កតាស្អីគេ frozen ណែធ្លាប់មើលហ៎ធ្លាប់មើលហ៎ហ្នឹងហើយបើថាបំភ្លេចបានទេអាមួយបត់នោះ let it go នោះទៅញោមអត់ដឹងឯងមើលទៅញោមស្រីអត់ដឹងឯងតោះក្មេងៗបានគេដឹងហ្នឹងហើយមួយទៀតដែលអាត្មាចង់លើកមកហ្នឹងចង់និយាយថាមនុស្សយើងហ្នឹងវាចូលចិត្តចាំរឿងដែលមិនសូវល្អមួយថ្ងៃ24ម៉ោងធ្វើល្អបាន23ម៉ោងមានពេលណាមួយនោះខុសផែជា3 4 5នាទីប៉ុន្តែពេលយើងរំលឹកអាណារំលឹកអាខុសនឹងឯងវាភ្លេចរំលឹកអាល្អអញ្ចឹងបានថ្មតែងតែប្រៀបធៀបថាចិត្តនឹងតលឆ្លាតបើយើងដាក់ប្រេកង់វិទ្យុដើម្បីឲ្យនៅស្រុកស្រែចំការស្ដាប់វិទ្យុយើងបានឮច្បាស់ល្អតលប្រេកង់យើងវាមិនឲ្យស្គាល់ប្រេកង់ទេបងប្អូន frequency តលដាក់ឲ្យវាមិនឲ្យវាខ្ពស់ទៅបានទៅដល់ណាក៏គេបើកទៅឮដែរយ៉ាងណាខួរក្បាលយើងនឹងតលយើងបកកែបើក frequency អំពើល្អនឹងឲ្យបានខ្ពស់នឹកដល់អូអញធ្លាប់ជួយបងអូអញធ្លាប់ជួយប្អូនអូអញធ្លាប់ជួយម៉ែអូអញធ្លាប់ប្រឹងរៀនបានជោគជ័យអូអញធ្លាប់ធ្វើនេះល្អធ្វើនោះល្អអា frequency អំពើល្អនឹងឲ្យវាខ្ពស់នៅក្នុងខួរក្បាលបើមិនចឹងទេអកុសលមួម៉ៅក្តៅក្រហាយវាលុបហ្មងយើងធ្លាប់បើកវិទ្យុឲ្យវាលុបគ្នាធ្លាប់ហ៎ធ្លាប់ហ៎ផលែងបើកវិទ្យុឲ្យមិនដឹងហ៎ការពីនៅក្មេងៗអីបើកទៅវាលុបមែនហ៎ហ្នឹងហើយអញ្ចឹងអឺរឿងអកុសលអ្នកណាមានជីវិតស្មូតរហូតអត់មានដែលមានរឿងសោះមានទេអត់ទេដំណើរជីវិតដូចជាយើងធ្វើដំណើរមកហ្វាហ្នឹងមុននឹងមកដល់ហ្វាហ្នឹងផ្លូវវាមិនអីទេក្លិកក្លុកក្លែកយ៉ាងណាជីវិតយើងវាមិនអីទេវាមិនអីទេវា up and down អញ្ចឹងរៀនទទួលស្គាល់ការពិតបើមានរឿងល្អក៏តទទួលបើមានរឿងមិនល្អមិនអីទេក៏មិនអីមើលក៏មិនអីទេក៏បោះចោលមិនបានទៅពាក់លុយគេសងផងមិនបោះចោលក៏ត្រូវតែប្រឈមហើយដោះស្រាយហើយកុំឲ្យអ្នកខ្លះទៀតចូលចិត្តនាំខ្មោចអនាគតមកលងខ្លួនឯងពេលបច្ចុប្បន្នឧទាហរណ៍ថាតិចអានឹងខ្ចីលុយអញសងទៅតិចសង្សារអញមានអ្នកថ្មីទៅឧទាហរណ៍អញ្ចឹងណាបើទៅវត្តវិញខែភ្ជុំបិណ្ឌតិចបាត់ស្បែកជើងទៅចូលមកបាត់មែនហើយរឿងហ្នឹងកើតនៅហ៎ហើយមនុស្សយើងហ្នឹងចូលចិត្តកើតទុកជាមុន pre suffer មិន prefect ទេណា pre suffer មានន័យថាដូចថ្មចឹងលើកឧទាហរណ៍ជាក់ស្ដែងពីមុនចូលអូសាហ្នឹងគេមុនថ្មទៅអូស្ត្រាលីថ្មអាសាលើកមកឲ្យអញញ៉ាំមិនដឹងទៅជួបទូតគេមិនដឹងគេសួរស្អីខ្លះទេអញអើយអញមួយថ្ងៃមកយប់ពីអាទិត្យយប់ឡើងរើបានមើលឯកសារវាគ្រប់គ្រប់ឡើងខ្ទេចអស់ហើយក្នុងបន្ទប់ហ្នឹងសុំរើដល់ទៅពេលទៅជួបគេមែនអីគេសួរតិគុណព្រនាមអីហើយមិនទៅប៉ុន្មានថ្ងៃប៉ណ្ណឹងបានហើយជាប់ទៅវិញហើយឯងកើតទុកអស់ពីអតីតអញ្ចឹងបានយើងពេលខ្លះយើងដេកបង្កើតទុកនឹងហ្មងរឿងនឹងអត់ទាន់មកទេប៉ុន្តែភ័យទុកជាមុនហ្មងធ្លាប់ចឹងហ៎ធ្លាប់ហើយអញ្ចឹងយើងធ្វើម៉េចដើម្បីដោះស្រាយអភ័យទុកជាមុននឹងបានធ្វើម៉េចឲ្យបងប្អូនណាជួយនិយាយអាត្មាបន្តិចតើធ្វើម៉េចឲ្យ
ក្លាហានដោយបងបងឬក៏ប្អូនស្រីនេះក្លាហានមើលមើលសាក់លបងអូណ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 ូអេថ្មដូចធ្លាប់ជួបនៅណានៅអីអំពេញនេះឯអ្នកអំពេញហ្នឹងហ្នឹងឯធ្វើម៉េចទៅមើលព្រោះនេះថ្ងៃស្អែកចង់បាននេះចង់បាននេះប៉ិនសួរថាយើងអាច 100% ដឹងថាស្អែកកើតរឿងអីកើតឡើងមានរឿងអីកើតឡើងហើយយើងដឹងហ៎អត់ដឹងជួនកាល planning perfect ប៉ិនដល់ពេលលទ្ធផលមកវិញមិនបិញទៅខ្សួយចឹងទៅចឹងសួរថាយើងកើតទុកជាមួយនឹងអាលទ្ធផលហ្នឹងយើងបានអីមកវិញហ៎យើងត្រូវធ្វើម៉េចវិញអញ្ចឹងអញ្ចឹងបើរឿងល្អក៏យើងព្រមទទួលបើស្អែកឡើងជួបរឿងអីអ่ะធ្វើម៉េចមានណាចង់ឲ្យបានអក្រក់មែនទេអ่ะបើវាបានប៉ណ្ដឹងហ្នឹងអឺអញ្ចឹងប៉ណ្ដឹងហ្នឹងអញ្ចឹងមកបញ្ចប់សំណួរថាជីវិតយើងមានកត្តា3ដែលរងឥទ្ធិពលខ្លាំងចាំទាំងអស់គ្នាណាទី1ស្អីគេមិញទី1ស្អីគេអ្វីដែលយើងយកមកទុកក្នុងគូក្បាលនៅក្នុងធម៌លោកហៅអារម្មណបច្ច័យទី2ការសំអ habit ឬក៏យើងហៅថាឧបនិស្ស័យសំអន់ចិត្តសំឆេវឆាវសំចំណែនគេសំអេកអូចអូអានឹងទៅអាមកជីវិតនឹងគឺដួលហ្មងអត់បានចម្រុងចម្រើនអីឯងឲ្យតែហ៊ានសំអារឿងខុសក្នុងប៉ុន្តែបើទៅទៅវិញអន្សំជួយគេអន្សំចិត្តល្អប៉ុន្តែកុំយ៉ាត់ចិត្តល្អពេកគេចាញ់បោកគេហ្នឹងហាក់អន្សំប្រឹងប្រែងអន្សំតស៊ូអន្សំមានក្តីសង្ឃឹមក្នុងជីវិតអាការសន្សំហ្នឹងមានឥទ្ធិពលខ្លាំងមកលើយើងអាហ្នឹងគេហៅថាកម្មបច្ចុប្បន្នអញ្ចឹងជីវិតរបស់យើងជាលទ្ធផលនៃកម្មបច្ចុប្បន្ននឹងបូកជាមួយនឹងកម្មអីគេកម្មពីអតីតមកដែលទី3កត្តាដែលរងឥទ្ធិពលលើជីវិតយើងដែរកម្មអន្សំមកពីមុនមកកើតក្នុងផ្ទៃម៉ែតែមួយឡើងធ្វើអុកញ៉ាមួយទៀតអន្តរាទៅមុខមរួយជួងកាត់ធ្វីនបងប្អូនអីគេបងប្អូនកូនភ្លោះសួរថាវាស្នាពីរអ្នកនឹងដូចគ្នាអត់ទេរៀនសាលាតែមួយគ្រូតែមួយថ្នាក់តែមួយប៉ិនជួងវាស្នាផ្សេងគ្នាដោយសារអីការសន្សំកម្មនឹងវាផ្សេងគ្នាអញ្ចឹងស្ដាប់អមមានកតាប្រហែលមិញដែលរងឥទ្ធិពលខ្លាំងលើជីវិតសាសម៉ៃមើលមួយអីគេអារម្មណ៍អ្វីដែលយើងយកចូលក្នុងខួរក្បាលទី2សន្សំឬក៏ឧបនិស្ស័យដល់ទី3ស្អីគេកម្មហ្នឹងហ่ะអនុមោទនាញោមអញ្ជើញមកសំណួរតិចយើងធានធ្វើសមាធិបន្តិចយល់ហើយយ
យល់ហើយយល់ហើយយល់ហើយអាត្មាយល់បាទអត់ទេអត់ទេអាត្មាអាត្មាបើយល់ទេយល់ហ្នឹងហ្នឹងហើយឥឡូវអាត្មាឧបមាយើងដើរទៅក្នុងសួនបើយើងចង់ទៅលេងនៅសុយសៀមរាបហ្នឹងកន្លែងណាដែលមានផ្កាសួនពណ៌ច្រើនមានទេមានទេមានមានសួនធម្មជាតិសួនធម្មជាតិមានផ្កាមានអីពណ៌ផ្សេងអញ្ចឹងហ្នឹងត្រង់ភ្នំក្រោមអាហ្នឹងដូចមានផ្កាណាស់ហ៎មានសួនណាអូហ្នឹងហើយអេកូទេចោហើយឧទាហរណ៍ថាបើសួនហ្នឹងមានផ្កាតាមប្រភេទហើយពណ៌ដូចគ្នាទៀតសួនហ្នឹងស្អាតទេអត់ស្អាតស្អាតប៉ិនស្អាតតលសួនហ្នឹងវាមិនហីវាចម្រោះពណ៌យ៉ាងណាយើងរៀនពន្យល់ខ្លួនឯងមួយថាមនុស្សក្នុងលោកនេះ7កោតអ្នកមានចរិតលក្ខណៈខុសគ្នាទាំង7កោតអ្នកវាសនាខុសគ្នាទាំង7កោតអ្នកផ្នែកគំនិតខុសគ្នាទាំង7កោតអ្នកអត់អាចដូចគ្នាបានទេអញ្ចឹងផ្ទុយពីការមួម៉ៅក្តៅក្រហាយជាមួយនឹងមនុស្សទៅជានឹកឃើញតែអោណោមនុស្សលោកអញ្ចឹងណាបូកទាំងមនុស្សប្រសាក់ផងមែនមនុស្សលោកមួយមុខទេកុំដាក់តាកុំដាក់ទោះតាលោកវិញតិចតិចញោមញោមមនុស្សនេះអាត្មានិយមណាស់អាត្មាថាមិនមែនតែអាត្មានិយមទេញោមនិយមដែរហ្នឹងប៉ុន្តែហើយមួយទៀតអាត្មាចង់ជូនជាដូចថាជាមេរៀនរបស់ពុទ្ធផងដែរលោកថាយើងធ្វើការជាមួយគ្នាក្តីជាបងជាប្អូនជាមិត្តជាភក្តិគ្នាក្តីអ្នកខ្លះប្រាប់យើងប្រាប់ពាក្យសម្ដីល្អប្រាប់ត្រង់អាហ្នឹងងាយនឹងទទួលយកបានដែរប៉ុន្តែមនុស្សភាគខ្លះពេលដែលយើងខុសហើយមិនយកលាំងយកបណ្ដោយហើយអាហ្នឹងប្រាប់ខ្លួនឯងឲ្យហើយថាក្នុងលោកហ្នឹងមានមនុស្សអញ្ចឹងបានទេបងប្អូនបានទេប្រពន្ធលោកប្រាប់អញ្ចឹងហ្មងថាអ្នកមិនអាចសង្ឃឹមថាគេនឹងនិយាយល្អដាក់អ្នកជារៀងរហូតបានទេមនុស្សមានពេលអ្នកខ្លះនិយាយល្អដាក់អ្នកពេលខ្លះគេនិយាយអាក្រក់ដាក់អ្នកជារឿងធម្មតាត្រូវតែហ៊ានទទួលរែកទាំងសងខាងអញ្ចឹងហ្មងអាហ្នឹងមេរៀនមួយទៀតដែលញោមសួរមានមនុស្សអញ្ចឹងអត់មនុស្សនិយាយមុខល្អក្រោយអាក្រក់អញ្ចឹងមានទេមានច្រើននេះតិចមែនទេច្រើនមនុស្សមុខប៉ុន្មានហ្នឹងមកពីអឺតបតើយើងរៀងប្រយ័ត្នប្រយែងដែរណាអឺអញ្ចឹងបានការសែកគប់មនុស្សហ្នឹងយើងជួបមួយផ្លែតយើងអាចដឹងថាមនុស្សហ្នឹងល្អឬមិនល្អហ៎អត់ទេតលមិនបានដឹងយូរបន្តិចបានដឹងយូរបន្តិចទៅបោកយើងបានម្ដងដឹងបណ្ដោយមានណាមានណាតលបោកបានដឹងថាអូខូចបាត់បើណអស់លុយបាត់ហើយអញ្ចឹងប្រយ័ត្នប្រយែងអញ្ចឹងបានប្រពុតលោកឲ្យយើងមានមេត្តាផងមានអីគេផងកៈមានបញ្ញាមកលើកមករឿងចាស់តបោះមួយឃើញពស់មួយឈឺអូអាណិតដល់ហើយពស់គួរឲ្យស្រឡាញ់ណាពណ៌អាលោមស្អាតចឹងហើយហើយយកពស់ហ្នឹងមកមើលថែតបោះផ្សេងទៀតណែប្រយ័ត្នណាពស់វាមិនមែនសត្វជាសត្វអកតញ្ញូវាមិនចេះដឹងគុណណាយ៉ាងនេះចាក់ងាប់ទៅអត់ទេខ្ញុំមាននិស័យមួយពស់ហ្នឹងដល់ហើយស្រឡាញ់ដូចកូនចឹងយកមកមើលថែថ្ងៃមួយតបោះហ្នឹងគាត់ត្រូវទៅបេះផ្លែឈើ3ថ្ងៃអញ្ចឹងគាត់ស្រឡាញ់ពេកគាត់ដាក់ពស់ហ្នឹងនៅក្នុងអំពងអស័យញុកមាត់អំពងអស័យហ្នឹងជាប់ទៅខ្លាចពស់ហ្នឹងរត់យ៉ាងណាទៅ3ថ្ងៃត្រឡប់មកវិញមិនយើអូយនឹកកូនអញណាកូនអញមិនហើយក្នុងទូលុយដកឆ្នុកពីអំពងអស័យពឹបមិនយើអាពស់នោះអញខឹងមួម៉ៅអញអត់បាយ3ថ្ងៃចឹកបាប់ស្លាប់ទៅណាតាបោះហ្នឹងមានករណាអាណិតប៉ុន្តែខ្វះអីគេខ្វះបញ្ញា
ចឹងការសែកគប់មនុស្សការជួយមនុស្សនឹងត្រូវប្រយ័ត្នប្រយែងចឹងដែរមិនឲ្យស្អប់ទេប៉ុន្តែប្រយ័ត្នខ្លួនខ្លាចមានគ្រោះថ្នាក់ដោយការសែកគប់នឹងវិញចឹងតែបានទេណាអនុមោទនាមកឥឡូវយើងមានពេលសមាធិបន្តិចទេណាទាំងអស់គ្នាណាឥឡូវសុំងើបសិនសុំងើបសិនងើបទាំងអស់គ្នាសិនណាឈឺងើបឈរសម្រួលដៃសម្រួលជើងហ្នឹងណាអឺតម្រង់ជួរគ្នាត្រង់ដែរត្រង់ដែរត្រង់ដែរពីមុខទៅក្រោយត្រង់ដែរអត់ទេត្រង់ដែរហ្នឹងណាអឺស្មាចង់ឲ្យយើងមកសូមសូមលើដៃមុខលើដៃឆ្វេងមួយទៅមុខហើយយកដៃស្ដាំទៅវាយដៃឆ្វេងទៅវាយដៃឆ្វេងដល់ខ្នងតែវាយដល់ខ្នងទៀតទៀតវាយហើយលាដៃវិញវាយឡើងវាយលាហ្នឹងវិញចេះវិញចេះហាស្ដាំដល់